សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំរុករកមកដល់ប្រាសាទមួយប្រាសាទនេះអត់សូវអត់មានអត់សូវអត់មានអ្នកមកលេងហ្មងកម្រមានអ្នកមកលេងណាស់អញ្ចឹងទៅខ្ញុំរុករកប្រាសាទនេះស្ថិតនៅភូមិគោកស្រុកឃុំរលួសស្រុកប្រាសាទបាគងប្រាសាទនេះត្រូវបានកសាងឡើងនៅពាក់កណ្ដាលសតវត្សទី9ដោយព្រះបាទជ័យវរ្ម័នទី3ហើយមានការទ្រុឌទ្រោមច្រើនហើយទៅមានកន្លែងច្រើនប៉ុន្តែមានការបាក់បែកខ្លះដែលយើងមិនអាចខាងសំណងក៏មិនអាចជួសជុលបានទាំងស្រុងទេ ហើយនៅសល់មួយដែលអាចជួសជុលមើលទៅនេះប្រាសាទនេះគឺស្ថិតនៅភូមិគោកស្រុកណាអត់មានអ្នកមកលេងទេកន្លែងនេះស្ងាត់មែនតើអញ្ចឹងទៅក៏ខ្ញុំធ្វើវីដេអូបង្ហាញពុកម៉ែបងប្អូនដែលមកលេងប្រាសាទបាគងឬមកក៏មកលេងតាមភូមិបាគងនេះអាចមកឈៀងលេងប្រាសាទគេហៅនេះប្រាសាទគេហៅថាប្រាសាទត្រពាំងផុងហើយនេះសំណង់ទាំងអស់នេះគឺសុទ្ធតែมันអាចជួសជុលបានដោយសារបាក់ទាំងស្រុងហើយតែធ្វើមកពីដីឥដ្ឋ ទៅទៅដូចជានៅក្នុងឆ្នាំ1960ជាងដែរគេធ្លាប់បារាំងធ្លាប់បានជួសជុលម្ដងអូ1930 36បារាំងធ្លាប់បានជួសជុលម្ដងដែរប៉ុន្តែដោយសារហើយក៏បានកាយឃើញកំណាយឃើញដូចជារូបសំណាក់រូបបដិមាខ្លះក៏យកទៅទុកទៅនៅកន្លែងអភិរក្សអង្គរដល់សប្តាហ៍ថ្ងៃនេះហើយស្ងាត់សងំល្អមែនតើស្រឡះល្អហើយព័ទ្ធដោយជុំវិញព្រៃគឺសុទ្ធតែព្រៃហើយក៏មានកសិនទឹកនៅជុំវិញដែរ ហើយក៏មាននៅមានរូបចម្លាក់នៅតាមជញ្ជាំងខ្លះនៅឃើញល្អល្អដោយចម្លាក់ចេញពីថ្មគេហៅដីឥដ្ឋហើយក៏មានប្រាសាទមួយចំនួនទៀតដែលនៅជាប់គ្នាហ្នឹងគឺมันអាចកសាងវិញឡើងឡើងវិញបានទេចឹងទៅត្រូវខូចខាតទាំងស្រុងតែធ្ងន់ធ្ងរមែនតើហើយខ្ញុំក៏បានជិះមកលេងប្រាសាទបាគងហើយតាមភូមិបាគងក៏ខ្ញុំឆ្លៀតចូលមកដល់ប្រាសាទត្រពាំងផុងមួយដែរនៅក្នុងភូមិបាគងគឺមានប្រាសាទច្រើនលាក់ខ្លួន ដែលពុកម៉ែបងប្អូនអត់ស្គាល់អត់ដឹងអញ្ចឹងទៅក៏ខ្ញុំបង្ហាញពុកម៉ែបងប្អូនបងប្អូនដែលចង់មកលេងនៅកន្លែងនេះអាច search នៅក្នុង Google Map បានដាក់ថាប្រាសាទត្រពាំងផុងអញ្ចឹងបងប្អូននឹងឃើញហើយហើយផ្លូវរៀងពិបាកបន្តិចជិះតាមវាលស្រែអញ្ចឹងណាហើយខ្ញុំអត់បានថតផ្លូវចូលទេបងប្អូនអាច search នៅក្នុង Google Map បានប្រាសាទត្រពាំងផុងនេះភាគច្រើនហ្នឹងដោយគេអត់សូវស្គាល់ផ្លូវច្រើនអញ្ចឹងទៅគេអត់សូវបានមកលេងទេតែបងប្អូនអាច search បានហើយកម្ពស់ប្រាសាទហ្នឹង10មានកម្ពស់16ម៉ែត្រហើយជុំវិញដីដែលសាងសង់ហ្នឹង7ម៉ែត្រការ៉េហើយសូមទ្វារគឺធ្វើមកធ្វើមកពីថ្មភក់ប្រភេទថ្មភក់អូហើយទៅកន្លែងនេះខ្ញុំជិះមកដល់ពិតជាអស្ចារ្យមែនទែនស្ងាត់ល្អហើយបើសិនមានអ្នកចេះថតរូបឯងដឹងតែអេហ្មងចឹងទៅក៏បង្ហាញពុកម៉ែបងប្អូនឲ្យបានស្គាល់ប្រាសាទខ្មែរយើងដូនតាយើងដែលគាត់ខំខាងខាងសាងសាងសង់យើងនិយាយអាក់ទៀតដោយសារជិះម៉ូតូហត់ហើយមកជាមួយក្មេងៗអាក្មេងៗហ្នឹងបាទហើយអូយហើយនេះគឺជា complete មកលេងបងប្អូនបងប្អូន